mm <laughs> បាទសូមជម្រាបសួរដល់បងបងបងអូនលោកតាលោកយាយប្រិមិត្តយើងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EVC បាទអឺក៏លើកប្រធានបတ်តាក់តងទៅនឹងសុខភាពមួយទៀតយកមកជម្រាបជូនប្រធានបတ်នេះគឺគ្លីទេណាប៉ុន្តែក៏គួរយល់ដឹង តាក់តងអឺប្រធានបទនេះដែរបាទជាពិសេសតាក់តងរឿងជំងឺនឹងតែម្ដងណាព្រោះជំងឺហ្នឹងវាច្រើនណាស់បើយើងនិយាយពីរឿងជំងឺនេះគឺថាអូបាទมันខ្វះរីជំងឺគ្រប់មុខគ្រប់ប្រភេទទាំងអស់បាទនៅក្នុងរាងកាយរបស់យើងបើនិយាយដល់ក лей មមັດគឺថាជាជាទីប្រជុំនៃរោគបាទมันខុសទេទីប្រជុំនៃរោគរាងកាយរបស់យើងអញ្ចឹង យើងគួរតែមានការយល់ដឹងខ្លះដើម្បីទុបតុលបើសិនតែយើងអត់យល់ដឹងទៅជួនកាលទុបតុលអត់បានឃើញឯងឃើញអ្នកដែលទុបតុលអត់បានហ្នឹងបរាជ័យទៅជាជំងឺរាំរៃខ្លះហួសពីរាំរៃហ្នឹងទៅជាធ្ងន់ធ្ងររហូតដល់គ្រោះថ្នាក់ដល់ជីវិតតែម្ដងបាទហ្នឹងមកពីអីមកពីខ្វះការយល់ដឹងណាស់ខ្វះការយល់ដឹងយើងជែកទៅរកខុសរកខយហ្នឹងព្រះច្រើនអញ្ចឹងណាបាទអញ្ចឹងប្រធានបတ်នៅថ្ងៃនេះ ណ៎គឺតាក់តងនឹងជំងឺក្លនណ៎ប្រហែលជាបងបងប្អូនៗនឹងបាយលហើយស្គាល់ហើយជំងឺក្លននឹងបន្តែកខ្ញុំបាទលើកប្រធានបទយកមកបន្ថែមទៀតបាទយកមកបន្ថែមទៀតដើម្បីឱកាសដែរយល់ដឹងបាទតាមពិតជំងឺក្លននេះវាជាជំងឺមួយដែលមិនទាន់បន្តនៅណ៎ប៉ុន្តែក៏លើកប្រធានបទយកមកដល់ជាចំណេះដឹងដែរឲ្យបងបងប្អូនៗទាំងអស់កំពុងតាមដានស្ដាប់នោះគឺថាស្វែងយល់ពីប្រភេទជំងឺអស់ហ្នឹងបាទ ចឹងមុននឹងចូលទៅដល់ប្រធានបတ်នឹងខ្ញុំបាទក៏ជម្រាបជូនពីកម្មវិធីផ្សព្វផ្សាយយើងមានតាមប្រព័ន្ធ YouTube បាទតាមប្រព័ន្ធ YouTube យើងមាន Channel យើង EBC ពន្លឺសុខភាពបាទយើងមាន Channel ប្រចាំក្រុមហ៊ុន EBC ណាគឺ EBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសបាទ EBC ជាភាសាអង់គ្លេសហើយដកគ្នាបន្តិចទៅពន្លឺសុខភាពអសរខ្មែរវិញណា ចឹងអត់ប្រមាថទេបងបងប្អូនប្អូនដែលមានបំណងចង់មើតាក់ទងរឿងរ៉ាវនៃសុខភាពហ្នឹងគឺអាចអញ្ជើញចូលមើ EBC ពលលឺសុខភាពបាទអាចអញ្ជើញចូលមើចោះអត់ខុសទេណាចង់មើពីរឿងអីជំងឺអីហ្នឹងគឺថាអាចមើបានទាំងអស់ណាបាទហើយเพจហ្នឹងក៏ EBC ពលលឺសុខភាពដែរណាเพจនៅក្នុង Facebook ហ្នឹងណាអាចសួរនាំតាមเพจហ្នឹងក៏បានបសិនណាបងបងប្អូនប្អូនដែល អឺចងសួរនំឬក៏ថាបន្តៗតេមកតាមមកនោះវាល្អជាងណាអឺព្រោះជុំកលក៏យ៉ាងយឺតយ៉ាវក្នុងការឆ្លើយអីចឹងទៅណាប៉ុន្តែក៏មិននិយាយយឺតណាស់ណាអីដែរបាទហើយមួយទៀតឈ្មោះខ្ញុំបាទเพจហ្នឹង Pang Lee Hou ណា P A N G - L E E តិចទៅ L W E H O U V ណាឈ្មោះខ្ញុំបាទផ្ទាល់បាទហើយក្រុមហ៊ុន EBC ណាជាក្រុមហ៊ុនដែលយើងមានប័ណ្ណពិសោធន៍ហ្នឹងវាយូរឆ្នាំ ជាង20ឆ្នាំនៅក្នុងការដោះស្រាយសុខភាពរមរៃទូទៅនឹងហើយយើងមានផលិតផលល្អៗមកពីក្រៅប្រទេសហើយនឹងចំណេះជំនាញនឹងគឺថាមានច្បាស់លាស់បាទបងបងប្អូនអាចនឹងតំណ ्ञ ដំណងបើសិនក្នុងករណីបាទដែលចង់តំណ ्ञ ដំណងមកក្រុមហ៊ុនអីហ្នឹងតាកតងមកក្រុមហ៊ុននៅឈ្មោះហៅថា EBC ណាមិន A ទេ EBC នៅផ្ទះលេខ266នៅផ្លូវលេខ150បាទក្រោយពេតលោកសង ចំណងាយប្រហែលជា200ទៅ 250m ណាក្រោយបេតលុកសំណាបច្ចៈជូនណាអឺទូរស័ព្ទលេខ012ណា012ឬ015ទូរស័ព្ទណាកេតុយដូចគ្នានេះ98 11 25បាទ98 11 25មាននៅក្នុងនឹងហ្នឹងហើយបាទហើយនឹងលេខមកខ្សែទៀតគឺលេខ088បាទ088 អឺថែមលេខ81ទៀតកតុយគឺ98 11 25 98 11 25បាទអញ្ចឹងនេះលេខក្រុមហ៊ុន ABC អាចដំណ្នាក់ដំណងសួរព័ត៌មានបន្ថែមបើសិនមានចំណាប់ចាប់អរ៉ាំបាទអញ្ចឹងប្រធានបត់ដែលលើកយកមកជម្រាបជូនតេកតងសុខភាពនៅថ្ងៃនេះគឺតេកតងនឹងជំងឺក្លនបាទជំងឺក្លនហ្នឹងបងៗប្អូនធ្លាប់ដឹងហើយណាជំងឺក្លនអឺជាភាសាអង់គ្លេសហៅថា inguinal hernia ណា inguinal hernia ក្មេងយើងបោខថាក្លនអញ្ចឹងណាបាទក្លនហ្នឹងធ្លាប់លឿចាស់ចាស់ពីដើមមកសម្បូរកើតតាក្លនហ្នឹងបាទអឺជាពិសេសប្រុសប្រុសប៉ិនណាសុខតាជំងឺក្លនហ្នឹងមានប្រុសទេអីសរិយអត់មាននេះអឺសរិយក៏មានដែរណាក្លនហ្នឹងបាទមានដូចគ្នាមិនថាអេតិចច្រឡំທາງលឺតាប្រុសប្រុសកើតប្រុសក៏សរិយក៏កើតដែរណារឿងអីដែលបន្តកើតចម្ពោះស្រីណាអាចកើតដូចគ្នាណាក៏តែថាបរោះ បាទតាមអ្វីដែលជាគោលការណ៍សុខភាពប៉ិបប្រកបគឺថាអត្រានៃការកើតជំងឺខ្លនលើកស្រ្តីដល់ទៅ8ដងបើសិនក្នុងនយោបាយប្រៀបធៀបជាមួយស្រ្តីហ្នឹងណាប៉ណ្ណស្រ្តីក៏កើតដែរណាកុំកុំច្រឡំថឹងស្រ្តីអត់កើតណាកើតដូចគ្នាអញ្ចឹងឲ្យតែយើងធ្វើប្រហែលខុសឆ្គងហ្នឹងកើតដូចគ្នាបាទអញ្ចឹងជំងឺខ្លនហ្នឹងបងបងប្អូនធ្លាប់លឺហើយប៉ណ្ណតែគាត់បន្ថែមឲ្យបានយល់ ដែលយើងហៅជាភាសាអង់គ្លេសបច្ចេកទេសហៅថា inguinal hernia បាទជាប្រភេទជំងឺយ៉ាងម៉េចឥឡូវខ្ញុំបាទសូមជម្រាបជូនបងប្អូនបងប្អូនឲ្យបានជ្រាបពីជំងឺខ្លនហ្នឹងណាលក្ខណៈនៃជំងឺខ្លនណាតើវាមានលក្ខណៈរបៀបម៉េចបាទជាប្រភេទជំងឺដែលបង្ហាញអំពីពូវៀនធ្លាក់ចុះចេញពីសពតបផ្នែកខាងក្រោមពូវៀនណាជំងឺនេះអាចកើតទាំងបរោះទាំងនារីភាកច្រើនបរោះកើតណា ចឹងជាជំងឺដែលបង្ហាញអំពីការធ្លាក់ចុះនៅពវៀនចេញពីស្រតតបសាច់ដុំពវៀនធម្មតាយើងពវៀនយើងវានៅផ្នែកខាងក្រោមថ្ងៃនេះផ្នែកខាងក្រោមឃើញទេយើងឈរចឹងទៅពវៀនវាធ្លាក់នៅផ្នែកអង្គុយក៏ដោយឈរក៏ដោយបាទចឹងក្នុងក្នុងក្រុំពវៀនវាមានសតតបវាត្របអញ្ចឹងត្របត្របពវៀនបាទមានសតតបត្របពោះនឹងទេអឺមិនកើតមានអីត្រពវៀនកើត ណ៎អញ្ចឹងពូវិនទៅធ្លាក់ទៅអស់បាត់ហើយណ៎អញ្ចឹងពេលពេលដែលយើងកើតជំងឺក្លូនហ្នឹងបានន័យថាជំងឺហ្នឹងធ្លាក់លយចេញបាទលយចេញពីនេះស្រោមពុះនៅផ្នែកខាងក្រោមផ្នែកຫນ້າមួយដែលវាទុនខ ساوي ណាបាទយើងអាចមានខាងឆ្វេងអាចមានខាងស្ដាំណាពីព្រោះផ្នែកហ្នឹងគឺខ ساوي ណាខ ساوي អញ្ចឹងនៅក្នុងហ្នឹងសាច់ដុំរបស់ របស់សត្វតពុះវានយើងហ្នឹងគឺវាធ្លាក់ចុះវាខោយអញ្ចឹងទៅអញ្ចឹងពុវៀននេះវាអាចបណ្ដាលមកវារឿងច្រើនបើនិយាយពីមូលហេតុហ្នឹងរឿងច្រើនប៉ុន្តែខ្ញុំមិនទាន់និយាយមូលហេតុទេខ្ញុំចង់ពន្យល់ជូនពីភិនភាកលក្ខណៈនៅពីភិនភាកលក្ខណៈគឺចង់និយាយថានៅពុវៀនហ្នឹងវាធ្លាក់ចាញ់ពីផ្នែកខាងលើហ្នឹងវារលចូលទៅវាមានកំហងវាក្លាយណាស់ស្ដើងវាទៅលយអាលយចាញ់ធ្លាក់ចូលទៅ ទៅក៏កំ شويه យើងកងស្តាំណ៎ភាកច្រើនវាមកខាងណាមួយវាមិនសូវកើតទាំងសងខាងហ៎ណាអានឹងជាទូទៅច្រើនអញ្ចឹងណាបាទហើយសញ្ញាដែលឲ្យនឹងចុកហ៎ចុកអានឹងណាជាជាទូទៅណាជំងឺខឡហ្នឹងគឺត្រមអត់បានទេណាប៉ុន្តែវាអាចមានកម្រិតពី Tiếp ទៅខ្លាំងអឺដំបងវាមិនទាន់ដល់ថ្នាក់ចុកទេវាវារៀងកាហាយកាហាយឬក៏វារៀងទុលទុលណាធួនធួនអ៊ីចឹងទៅណា ហើយដល់ពេលយើងវាចៃដនឧទាហរណ៍ថាយើងលោតយើងធ្វើការងើធ្ងន់ឬក៏អឺក្អអីច្រើនខ្លាំងអីចឹងទៅវាអាចរុលអាព័វិរនឹងចូលកណ្ដជ្រៅអញ្ចឹងចុកសង្គ្រោះមិនតណាណាអញ្ចឹងជំងឺ clone ហ្នឹងសូមបញ្ជាក់ជូនបងប្អូនបងប្អូនឲ្យបានជ្រាបនៅភាសាខ្មែរយើងតាមអឺភាសាចាស់ចាស់ហ្នឹងគឺជាទូទៅហៅថា clone ណាហៅថា clone ណែអញ្ចឹងបើយើងនិយាយដល់ໄគថាជាប្រភេទជំងឺណែពូវៀនធ្លាក់ចូលទៅទៅទៅផ្នែកខាងក្រោមនៃស្រទាប់ណែឲ្យចូលទៅភាកច្រើនបើមនុស្សប្រុសយ៉ាងចូលទៅគេហៅកន់សោមពងណាបាទវាស៊ីសងចូលជ្រៅវាចូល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 ទៀតអញ្ចឹងចូលໄគអញ្ចឹងទេវាស៊ីសងអញ្ចឹងឯងប៉ិនចូលកន់សោមពងណែឲ្យចប់អាហ្នឹងហើយផ្នែកស្ត្រីក៏ប៉ះពាល់ទៅដល់ផ្លោកណោម ណេះចូលដូចគ្នាស្រ្តីកើតដែរណេះមិនមែនថាបរោះទេចេះតឹងប្រយ័តជំងឺនេះថាអេជំងឺហ្នឹងសរិយមិនដែលកើតទេអញ្ចឹងស្រីៗផុតនៅកិច្ចផុតពីជំងឺហ្នឹងអត់ទេកើតដូចគ្នាបើនៅគាត់ថាអឺបើនិយាយពីអត្រាវិញបរោះខ្លាំងជាងស្រ្តី8ដងដែលត្រូវកើតណែបាទហើយភាសាបច្ចេកទេសគេហៅថា inguinal hernia ណែអញ្ចឹងប្រភេទជំងឺខ្លហ្នឹងបានយល់ហើយណាបាទចាំទៅជំងឺខ្លហ្នឹងជាប្រភេទជំងឺអញ្ចឹងបាទគឺគឺ ពវៀនធ្លាក់ណាពវៀនធ្លាក់ចូលចន្លោះសត្វតបនឹងដោយសារវាទុនខ ساوي នៃសត្វតបនឹងណាចូលទៅក្នុងឫសដើមពងឬក៏ទៅប្លោកណោមនឹងបាទចូលទៅវាសង្កត់ណាសង្កត់ទៅចុកណាជាទូទៅវាអញ្ចឹងណាបាទនេះយើងមើលរូបខាងខាងនេះអាចមើលបាននៅខាងអ៊ឺ YouTube បាទ YouTube ខ្ញុំមានប្រចាំងរូបឲ្យមើលណាឃើញនេះពវៀនវាធ្លាក់មកអញ្ចឹងមកណាបាទធ្លាក់មកអញ្ចឹងមកយើងឃើញនៅក្នុងហ្នឹងដឹងណា បាទនៅខាងឆ្វេងខាងស្ដាំអីចឹងទៅប៉ោងអាហ្នឹងប៉ោងប៉ោងបើយើងក្រោកឈរទៅប៉ោងដំបូងណាតែវាតែប៉ោងប៉ោងហ្នឹងវាអាចប្រឈមហ្នឹងអានេះដំបូងវាមិនទាន់ធ្លាក់ទេអឺប៉ោងប៉ិនណាដោយសារសម្ពាធផ្សេងផ្សេងដូចខ្ញុំនិយាយតាមវាលោតវាហក់ឬវាធ្វើការងារធ្ងន់ឬអង្គុយសកត់អីយូរយូរវាអាចនឹងធម្មតាភ្នាសហ្នឹងវាស្ដើងទៅស្ដើងទៅអញ្ចឹងសកត់ទៅវាអាចយឺតអាភ្នាសហ្នឹងទៅទៅទៅធ្លាយអាភ្នាសហ្នឹងចូលចប់បាត់ហើយណា បាទអញ្ចឹងអាហ្នឹងហៅថា clone ពាក្យសាខ្មែរយើងគេថា clone ណាបាទបើភាសាអង់គ្លេសហៅថា inguinal hernia ណាជាប្រភេទភាសាបច្ចេកទេសបាទហើយយើងសួរថាចុះមូលហេតុអីបាទមូលហេតុអីបានយើងកើតជាជំងឺ clone ហ្នឹងណាអឺដោយបានពន្យល់អញ្ចឹងមូលហេតុវាមានកតាផ្សំវាមិនមកពីកតាមួយទេវាមានការផ្សំគ្នាណា បាទមូលហេតុគឺដោយសារស្រទាប់ផ្នែកខាងក្រោមនៃពោវិននេះវាខ ساوي ណេះដោយពោវិនយើងវាត្រង់ដូចខ្ញុំលើកដៃយ៉ាងនេះវាត្រង់យ៉ាងក្រោមពោះយើងយ៉ាងអញ្ចឹងអញ្ចឹងកាលឯងណាមួយនៃតំបន់ហ្នឹងវាវាទុនវាយឺតវាយាអញ្ចឹងពោវិននេះដកប៉ុណ្ណេះវាមិនមែនដោយសារតែផ្នែកហ្នឹងទេវាដោយសារកត្តាច្រើនទៀតណេះដូចជាបានបច្ច័យអញ្ចឹងថាធ្វើការងារធ្ងន់ជាពិសេសអ្នកធ្វើការងារធ្ងន់ផ្នែកបរោះបិឆោមហ្នឹងណាអ្នកលើកធ្ងន់ធ្ងន់ ណេះធម្មតាលើកប្រឹងប្រឹងធុនហើយបើចៃដនយើងវាខ ساوي អាសត្វពពវៀនខាងក្រោមនឹងផងអានឹងបិឆោមណេះអ្នកធ្វើការងារធុននេះបិឆោមណេះសញ្ញាវាតែត្រូវឲ្យមកណេះអ្នកក្អករាំរៃនេះក៏បិឆោមអ្នកផ្ដាស់砂ក្រដាស់ហ្នឹងអានេះជារុញជាជាជាគេហៅថាសញ្ញានៃការរុញបន្ថែមហើយអ្នកហក់លោតណេះអ្នកហក់លោតអីធម្មតាជូនកាល់បាទគាត់គាត់ ហកលូតអីប៉ណ្ណិបាអ្នកលេងកីឡាអត់សូវកើតទេនៅវិញចេះវិញនៅហកលូត cái លោថាំងជួនអ្នកលេងកីឡាប្រជុំអត់សូវកើតទេពីព្រោះហេតុអីប៉ណ្ណិអ្នកលេងកីឡាអត់សូវកើតដោយសាររាងកាយគេរឹងមាំអញ្ចឹងអាសាច់ដុំសត្វពវៀនវារឹងមាំយល់ទេអាណឹងអាណឹងអញ្ចឹងនៅចំពិយលជូនច្បាស់អញ្ចឹងបន្តិចយើងធម្មតានេះបើយើងធម្មតានេះក្ហើយលូយើងថឹងឥឡូវជ័យដន់យើងត្រូវលូតត្រូវហកអីដើម្បីការងារអីចឹងអីណាអាណឹងប្រជុំដែរប្រជុំណា ហើយនឹងមួយទៀតស្រ្តីមានផ្ទៃពោះក៏ប្រឈមនឹងការកើតคลอนដែរបាទប៉ះទៅក៏บ่មិនសូវទេហេតុអីបើស្រ្តីវិជ្ជាមានផ្ទៃពោះពោះប្រឈមការកើតคลอนដោយសារសម្ពាធរបស់ទារុណាកាលណាសម្ពាធរបស់ទារុទៅវាសង្កត់តគ្នាអញ្ចឹងបើសិនស្រ្តីគាត់មានសត្វពវៀនខាងក្រោមនឹងតូនខ ساوي ងាយនឹងកើតជំងឺคลอนនឹងដែរណាអានេះចង់ចង់បញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងអញ្ចឹងមូលហេតុនៃការកើតជំងឺคลอนសូមបញ្ជាក់ឲ្យច្បាស់ថា វាមានកតាផ្សំណាផ្សំដោយសារតែសត្វពវៀននេះវាខោយផងហើយបូករួមជាមួយនឹងសម្ពាធដោយដោយដោយការធ្វើការងារធ្ងន់សម្ពាធដោយការហកលូតសម្ពាធដោយការក្អកណាយើងក្អកហ្នឹងវាធម្មតាយើងក្អកទៅវាមិនតឹងវាមិនកើតសម្ពាធអញ្ចឹងវាសង្កត់ធ្ងន់ម្ដងតិចម្ដងតិចអញ្ចឹងអ្នកក្អករ៉ាំរៃក៏ប្រឈមដែរណាអ្នកក្អករ៉ាំរៃប្រឈមណាបាទហើយអ្នកកដាស់អ្នកហកលូត ជាចៃស្ត្រីមានតែពោះអាចដាំល่ะបាទអញ្ចឹងនេះជាមូលហេតុដែលបង្កណាបើបើគេអត់មានអាសត្វពវៀនខ ساوي ណាអាសត្វខាងក្រោមខ ساوي ហ្នឹងគឺថាគេអត់អីទេបាទมันมันចោតទេទោះបីគេប្រឈមនឹងការហក់លោតប្រឈមនឹងការធ្វើកម្មងារធ្ងន់អីក៏វាមិនសូវដែរក៏មិនចោតដែរបាទអញ្ចឹងហើយបានយើងឃើញសង្កេតឃើញណាមិនសូវមានកើតទេមិនមែនចេះតែកើតក្លូនគប់ទៅគ្នាទេណា10 20 10000 1000 10000សឹងមិនទាន់មានមួយផងយូយូឬសូ១យូយូឬសូ១ណាជំងឺដែលកើតច្រើនវាគ្មានឯກະប៉ះពវិនទឹកនោមផ្អែមលឺឈាមហ្នឹងជំងឺជាទូទៅបាទជំងឺចេះចេះវាយូយូមានមួយប៉ន្តែគាត់ទៅយល់យល់អញ្ចឹងណាហើយដើម្បីការពារឬក៏ទៅលមលម៉មយើងដោះស្រាយចេញដែរបើសិនទុកឲ្យយូធ្ងន់ហើយនៅឆ្ងាយ២ពេទអាហ្នឹងអាចគ្រោះថ្នាក់ដល់ជីវិតក៏មានដែរបើចប់ខ្លាំងពេកធំបានអាចស្លាប់កាំងមេដូងណាអាយឺហោដល់នៅឆ្ងាយណា អញ្ចឹងបានយើងយល់ផងទៅដើម្បីជាការការពារផងណាឬក៏អយុបលគ្នាទៅវិញទៅមកផងបាទបាទអញ្ចឹងយើងឃើញឃើញណាយើងមើលរូបភាពខាងនេះឃើញណាបាទពលវិញ្ញាណធ្លាក់មកចូលមកក alé ញសង្កត់ទៅលើកន្សោមពងស្បះរបស់មនុស្សប្រុសហ្នឹងគឺវាចុកអាហ្នឹងចុកអួលណែនណាហើយសួរថាចុះអាហ្នឹងត្រូវដោះស្រាយធ្វើម៉េចហ្នឹងអានេះអត់មានអីក្រៅពីវះកាត់ចៃចៃទេណាវះកាត់ដេភ្ជាប់ឡើងវិញ ដែលកន្សោមនឹងភ្ជាប់ឡើងវិញណាអាអាសាច់ដុំដែលវាទុនជ្រាយហ្នឹងអាសាច់ដុំសត្វពវៀនហ្នឹងដេភ្ជាប់ឡើងវិញទៅស្ដៅពវៀនឡើងទៅវិញណាលេងអីហើយมันពិបាកទេជំងឺហ្នឹងมันពិបាកណារោគសញ្ញាណាបពយលជូនបោកបោកពីរោគសញ្ញាតើវាមានរោគសញ្ញាយ៉ាងម៉េចបាទរោគសញ្ញាជំងឺខ្លននេះយើងងាយបាទងាយងាយដង្ហើពោកឡើងប៉ោងនៅផ្នែកខាងលើកលៀន ណ៎ឬប៉ោងខ្លាំងពេលក្អកហ្នឹងណាយើងឈោទៅពេលដែលយើងឈោហ្នឹងវាឃើញហ่ะបាទយកឈោមកណ៎អឺយើងយើងឃើញពោកនៅសងខាងកលៀនហ្នឹងវាអាចភ្នែកណាមួយណាហើយបើសិនក្អកទៀតអាហ្នឹងវាប៉ោងកណ្ដខ្លាំងណ៎បើសិនមានការក្អកទៀតឬក៏ធ្វើការងៀតធ្ងន់ទៀតប៉ោងកណ្ដខ្លាំងអញ្ចឹងបានជំងឺខ្លនហ្នឹងគេតមឲ្យធ្វើការងៀតធ្ងន់ណាបាទបើធ្វើការងៀតធ្ងន់អាហ្នឹងរុញល្បឿនហ្នឹងកណ្ដខ្លាំងហើយ ណែបាទអញ្ចឹងពោកពោកហ្នឹងវាអាចពីតូចទៅធំបើសិនតែពោកធំតមអាហ្នឹងយកល្អដោះស្រ័យចេញឲ្យហើយព្រោះគងតាមានបញ្ហាទេណែបើសិនតែទុំយូរក៏បញ្ហាដែរណែអញ្ចឹងជំងឺក្លរហ្នឹងយើងត្រូវដឹងណែអាចមានទៅធ្វើអីកើតទេណែក្លរហ្នឹងអាចមានធ្វើអីកើតទេជំងឺក្លរនេះអាចជាទៅវិញខ្លួនវាទេណែតក្លរក្លរណៃបាទត្រូវជាបាល់ចេញតមទៅអាហ្នឹងអញ្ចឹងពោកឡើងប៉ោងនៅផ្នែកខាងលើឫកលៀនប៉ោងខ្លាំងពេកអោណែ ណេះចុកកដៅមិនស្រួលកន្លែងប៉ោងណេះកាន់តែឈឺនៅពេលអោនណេះអូម៉ាតែយើងអោនចឹងអានឹងវាសង្កត់ទៅកាន់តែឈឺទៀតបាទកាន់តែឈឺទៀតចុកកន្លែងនឹងខ្លាំងណេះអញ្ចឹងនេះជាសញ្ញាដែលចង់ឲ្យបងបងប្អូនហ្នឹងបានជ្រាបណេះសញ្ញានៃនៃជំងឺក្លុនហ្នឹងណាបាទសញ្ញាមើលទៅអញ្ចឹងបើចុកខ្លាំងអីខ្លាំងហ្នឹងហើយយើងដឹងខ្លួនយើងហើយអ្នកកើតដឹងហើយយើងស្ទាបទៅ មកចឹងឲ្យគេមើលឲ្យបើនៅគៀនកលៀននឹងដែរណាបាទស្ទាបទៅដឹងថាប៉ောင်းយ៉ាងទៅហើយយើងសញ្ញាយើងដឹងហើយបើអង្គុយទៅវាកាន់តែប៉ောင်းខ្លាំងឬក្អកទៅកាន់តែប៉ောင်းខ្លាំងអានឹងគឺកាន់ធ្ងន់ដែរបាទអញ្ចឹងនេះចង់បញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងនៃជំងឺខ្លនដែលយើងហៅថា inguinal hernia ណាជាប្រភេទជំងឺមួយដែលយើងអាចសារលើដែរណាហើយក៏មិនសូវជាកើតគ្រប់គ្នាដែរអានឹងបើនិយាយទៅងាយដែរ បាទឃើញមនុស្សប្រុស10 20 30នាទីមិនទាន់កើតមួយផងបាទវាអាស្រ័យមួយមួយមួយចឹងទៅបាទអញ្ចឹងសួរថាចុះត្រូវព្យាបាលទៅចូលដល់ករណីព្យាបាលការព្យាបាលជំងឺក្លុននេះគឺដូចខ្ញុំបានលើកឡើងពីខាងដើមអញ្ចឹងថាគ្មានអីក្រៅពីវះកាត់ទេណាអត់មានវិធីសាស្ត្រអីទេតិចទៅជឿគេថាចេះថាចេះចោះផឹកនេះផឹកនោះអីអត់ទៅរួចទេណាឥឡូវសូមផ្ដាំផ្ញើទៅកាន់បងបងប្អូនៗដែលអឺស្ដាប់យល់នឹង ណេះហើយក៏ជួយប្រាប់តតគ្នាបើសិនគេថាអឺខ្ញុំផឹកអានេះជាក្លន់ខ្ញុំផឹកអានោះជាក្លន់កុំណេះអត់មានទៅរួចទេជំងឺចឹងចឹងនោះណេះมันអាចផឹកឥឡូវយើងមើលទៅរួចយ៉ាងម៉េចផឹកធ្វើម៉េចឲ្យពូវៀនវាឡើងចេញវាកឡៃនឹងវិញមើលផឹកធ្វើម៉េចដើម្បីឲ្យពូវៀនវាឡើងចេញមកវិញនោះការឡើងចេញមកវិញគ្មានទេណេះគ្មានទេវាមានតែយើងវះស្រោចេញមកស្រោពូវៀនចេញមកឲ្យទៅផឹកធ្វើម៉េចឲ្យឡើង នៅមិនអាចទៅរួចទេអញ្ចឹងហើយបានបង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 គួរតែយល់ពីរឿងជំងឺហ្នឹងណាហើយយើងរកសេវាដោះស្រាយតាមរយៈការវេកកាត់ជាមួយជំនាញផ្នែកខាងពេទ្យណាផ្នែកខាងវិទ្យាសាស្ត្រពេទ្យអញ្ចឹងគឺផ្ដាំផ្ញើសម្រាប់ការព្យាបាលបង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 សូមបជាជូនថាជំងឺប្រភេទនេះគឺយើងត្រូវវេកកាត់ហើយណាយើងអាចរកមកពេទ្យជំនាញជំនាញអីមកប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់បន្ថែម យើងអាចប្រើប្រាស់ផលិតផលអាហារបំព ون បានប៉ុន្តែសួរថាចុះប្រើអាហារបំព ون ហ្នឹងនៅពេលណាហើយប្រើដើម្បីអីការប្រើប្រាស់អាហារបំព ون ហ្នឹងក្រោយពីវាះកាត់ណាក្រោយពីវាះកាត់មកអាហ្នឹងអាចប្រើបានហើយប្រើប្រើដើម្បីអីប្រើដើម្បីព្យាបាលឲ្យឆាប់របួសស្នាមហ្នឹងឲ្យឆាប់ជាតែប៉ុណ្ណឹងណានៃនៃគឺប៉ុណ្្នឹងឯងប្រើអារបួសស្នាមនោះធម្មតាកំឡុងផ្សះរបស់ រាងកាយរបស់យើងវាយឺតយាវប្រសិនបើយើងអត់មានសារជាតិចិញ្ចឹមដូច្នេះអវ័យដែលយើងចង់ធ្វើហើយចង់ឲ្យឆាប់ជាមានន័យថាយើងត្រូវទៅទទួលសេវាផ្នែកខាងអាហារបំព័ន្ធប៉ុន្តែបន្ទាប់ទៅវាកាត់ហើយណាសូមបញ្ជាក់ជូនឲ្យច្បាស់អញ្ចឹងណាបាទអញ្ចឹងបងបងប្អូនបងប្អូនបើមានលັດតិភាពអាហ្នឹងយើងប្រើទៅហើយបើមិនប្រើក៏វាអត់ចោតដែរគាត់ថាវាត្រូវកាប់ទៅយូរក្នុងការផ្សះឬក៏ជួនកាលទៀតអ្នកខ្លះក៏ផ្សះដែរមិនដាក់ បាទអ្នកខ្លះទៀតរហូតទៅដល់វាមានខ្ទុះនៅក្នុងហ្នឹងណាដោយសារវាសះអត់ដាច់ហើយវានៅយូរពេកណារលួយបាទហ្នឹងក៏មានកាលៈទេសៈអញ្ចឹងកើតឡើងអញ្ចឹងដើម្បីឲ្យសុខភាពទាំងស្រុងណាដើម្បីឲ្យសុខភាពទាំងស្រុងគឺថាយើងត្រូវតែធ្វើការប្រើប្រាស់អាហារបំពរហ្នឹងដើម្បីឲ្យជាសះណាហ្នឹងហើយដើម្បីកុំឲ្យវាខ្ទុះកុំឲ្យវារលួយផងណាអ្វីដែលគួរប្រើប្រាស់ អ្វីដែលគួរປ້າປ្រះដូចជាផលិតផលហ្នឹងណា spirulina maca ហ្នឹងអាហ្នឹងគួរណាគួរປ້າປ្រះហើយណាយើងគួរអាហ្នឹងប្រើដើម្បីឲ្យវាឆាប់សះទេណាបាទហើយចំណុចទី2ទៀតយើងគួរតປ້າປ្រះនៅផលិតផលដូចជាទឹក chlorophyll ម៉េចនេះស្ដាប់តែរឿងផ្សះហើយហ្នឹងទឹក chlorophyll អីហ្នឹងស្អើត្រូវណាហើយនឹង vitamin c ester c ណា ester c នេះចាំបាច់អត់ចោលទេហ្នឹង បាទយើងត្រូវប្រើផលិតផល3មុខហ្នឹងហើយបើអាចមួយទៀតដាក់ទឹកដោះគោដំងមួយទៀតទៅដើម្បីឲ្យរាងកាយហ្នឹងវាឆាប់ខ្លាំងគេទេបាទអញ្ចឹងយើងអាចប្រើផលិតផល4មុខហ្នឹងនៅបន្ទាប់ពីវាកាត់ហើយហ្នឹងប្រើទៅដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងថាទីមួយដើម្បីវាសះលឿនទីពីរដើម្បីកុំឲ្យវាក្អកឈាមនៅក្នុងហ្នឹងដោយ Easter Sea អីវាត្រូវរំលាយឈាមហើយកុំឲ្យវាមានខ្ទុះកុំឲ្យវានិយាយដោយໃຄថាវាឆាប់ជាតែហ្មងហើយឲ្យវាសុខភាពណាអាហ្នឹងបន្ទាប់ពីយើងវាកាត់ហើយ ចំណ្ងឹជំងឺខ្លនហ្នឹងណាបាទអញ្ចឹងបងបងប្អូនទាំងអស់យល់ពីប្រភេទជំងឺខ្លននេះហើយបើសិនកើតមានស្ទុះតរ៉ពេទបន្តណាកុំទុកយូរណាហើយវាកាត់ហើយបើសិនទៅត្រូវការប្រើប្រាស់ផលិតផលអាហារបំពន់ដើម្បីឲ្យឆាប់ជាយ៉ាងណាហើយកុំឲ្យវាសះកុំឲ្យវារបូសក្រុមក្នុងអីគ្រោះជាអានឹងជើញមករក្រុមអ៊ីប៊ីស៊ីមកហើយរាល់ជំងឺផ្សេងផ្សេងដែលជាជំងឺរ៉ាំរ៉ៃ នឹងមករកក្រុមហ៊ុន ABC ត្រូវតែម្ដងណាសម្រាប់ជំងឺរាមរ៉ៃផ្សេងផ្សេងណាបាទអញ្ចឹងសុំអរគុណច្រើនណាចំពោះបរិធានបတ်ໄຂមួយនេះគឺតកតងជំងឺក្លនអត់មានអីត្រូវពន្យល់អីច្រើនទេព្រោះជំងឺនេះវាជាជំងឺមួយមិនពិបាកយល់ទេបាទហើយការដោះស្រាយក៏អត់ពិបាកដែរគឺព្យាបាលដោយវាកាត់ហើយបើមានលទ្ធភាពប្រើផលិតផលទៀតទៅវាចាំបាច់ណាវាឆាប់ជាបាទអញ្ចឹងសុំអរគុណច្រើនហើយជួបគ្នានៅបរិធានបတ်ក្រោយក្រោយទៀត complex សំណុំពរជួយ share video តតៗគ្នាផងដើម្បីឲ្យបងៗប្អូនៗទាំងអស់នេះគឺបានយល់ពីប្រភេទជំងឺ clone ក៏ដូចជាជំងឺផ្សេងផ្សេងបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលា